នាយកប្រតិបត្តិក្រុមហ៊ុនមេតានិងជាស្ថាបនិកគណនី Facebook បានក្លាយជាមហាសេដ្ឋីមានបំផុតលំដាប់ទី2លើពិភពលោកនេះបើយោងតាមសន្ទស្សន៍មហាសេដ្ឋី Bloomberg នៅបានឲ្យដឹងផងថាស្ថាបនិករូបនេះគឺឈរនៅលើទ្រព្យសម្បត្តិសុទ្ធចំនួន 205.1 លានដុល្លារដែលមានច្រើនជាងអតីតនាយកប្រតិបត្តិនិងជាប្រធានក្រុមហ៊ុន Amazon ដែលគេស្គាល់ថាគឺជាលំដាប់មហាសេដ្ឋីទី2របស់ពិភពលោកនាយកប្រតិបត្តិក្រុមហ៊ុន Meta លោក Mark Zuckerberg បានវ៉ាដាច់លោក Jeff Bezos ដណ្ដើមតំណែងក្លាយជាមហាសេដ្ឋីមានបំផុតទី2លើពិភពលោកយោងតាម Bloomberg Billionaire Index ទ្រព្យសម្បត្តិសុទ្ធរបស់ Mark Zuckerberg បានកើនឡើងដល់ទៅ 206.2 លានដុល្លារគឺត្រឹមថ្ងៃប្រហ័សសប្តាហ៍មុនដោយឈលលើទ្រព្យសម្បត្តិសុទ្ធ 205.1 លានដុល្លាររបស់អតីតនាយកប្រតិបត្តិនិងជាប្រធានក្រុមហ៊ុន Amazon លោក Jeff Bezos សន្ទុះទឹកប្រាក់ខាងលើនេះបង្ហាញថាសហស្ថាបនិក Facebook ឥឡូវនេះតាមពីក្រោយម្ចាស់ក្រុមហ៊ុន Tesla លោក Elon Musk ប្រហែល50,000 ដុល្លារប៉ុណ្ណោះប្រការដែលធ្វើឲ្យទ្រព្យសម្បត្តិសុទ្ធរបស់ Mark Zuckerberg កើនឡើងច្រើនដោយសារតែតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុន Meta មានការស្ទុះឡើងគួរឲ្យកត់សម្គាល់ពោលគឺកើនឡើង 68% ចាប់តាំងពីខែមករាដើមឆ្នាំនេះមកម្ល៉េះក្រុមហ៊ុន Meta បានបន្តវិនិយោគលើបញ្ញាសិប្បនិម្មិតដ៏ធំរបស់ខ្លួនដែលជួយកែលម្អដំណើរការនៃវេទិកាផ្សាយពាណិជ្ជកម្មតាមអ៊ីនធឺណិតកាន់តែប្រសើរឡើងដែលជាហេតុផលសម្រាប់កំណើននៃការលក់របស់ក្រុមហ៊ុននេះទោះបីជាយ៉ាងណាក៏ដោយអាជីវកម្មរបស់ Meta ក៏បានជួបបញ្ហាធ្វើឲ្យម្ចាស់ភាគហ៊ុនឈឺក្បាលផងដែរនៅពេលប្រព័ន្ធផ្សាយពាណិជ្ជកម្មតាមអ៊ីនធឺណិតរបស់ក្រុមហ៊ុនបានទទួលរងនឹងការធ្លាក់ចុះយ៉ាងខ្លាំងក្នុងឆ្នាំ2021នៅពេលដែលក្រុមហ៊ុន Apple ណែនាំការធ្វើបច្ចុប្បន្នភាពឯកជនភាព iOS ដែលធ្វើឲ្យសមត្ថភាពរបស់ក្រុមហ៊ុន Meta ក្នុងការតាមដានអ្នកប្រើប្រាស់នៅលើអ៊ីនធឺណិតធ្លាក់ខ្សោយ Meta នៅក្នុងកែកុម្ភៈឆ្នាំ2022បាននិយាយថាការផ្លាស់ប្តូរឯកជនភាពនឹងធ្វើឲ្យខាតបង់ប្រាក់ចំណូលចំនួន 10,000 លានដុល្លាររហូតដល់ចុងឆ្នាំ2022លោក Mark Zuckerberg បានបង្កើតផែនការកាត់បន្ថយការចំណាយដ៏សំខាន់មួយដែលបានពង្រីកដល់ឆ្នាំបន្ទាប់ហើយទីបំផុតបានបណ្ដាលឲ្យបុគ្គលិក Meta ចំនួន 21,000 នាក់បាត់បង់ការងារគោលនយោបាយកាត់បន្ថយការចំណាយនេះត្រូវបានគេមើលឃើញថាហាក់ជួយឲ្យអាជីវកម្មរបស់ Meta មានលំនឹងរហូតទទួលបានជោគជ័យដូចពេលនេះក្រុមហ៊ុន Meta បានបន្តចំណាយប្រាក់រាប់ពាន់លានដុល្លារលើបច្ចេកវិទ្យាពិតនិម្មិតជាពិសេសគម្រោង Metaverse ជាស្ដែងកាលពីសប្ដាហ៍មុន Meta បានបង្ហាញវ៉ែនតា Orion AR របស់ខ្លួនដែលទទួលបានការវាយតម្លៃជាវិជ្ជមានពីមនុស្សភាគច្រើនផងដែរ